ចាសសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្តបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាលីវជាលីសម្រាប់កាន់តែស្រស់ស្អាតប្លែកពេលតុបតែងខ្លួនបែបនេះចាសជាការពិតណាស់ដោយដែលប្រិយមិត្តបានជម្រាបរួចមកហើយនៅប្រជាប្រិយភាពរបស់បបកញ្ញាល្បីឈ្មោះរបស់កម្ពុជាគឺកញ្ញាលីវជាលីជាដែលដណ្ដើមបានពានក្នុងចំណាត់ថ្នាក់ចា ចាលេខ20ក្នុងការប្រកួតមីស្ក្រែនកម្ពុជាអ៊ីនធឺណេសិនណលនៃប្រទេសថៃចាក្នុងពេលកន្លងមកចាដែលបំបីកំណត់ត្រាដំបងរបស់កម្ពុជាជាស្ដែងផងដែរនោះក្រោយពេលវិលត្រឡប់មកពីការប្រកួតក្រៅប្រទេសវិញបណ្ដាអ្នកគ្រប់តរតែសម្គាល់ឃើញតារាស្រីរូបនេះកាន់តែស្រស់ស្អាតខ្លាំងចាស្រស់ស្អាតខ្លាំង ពីមួយថ្ងៃទៅមួយថ្ងៃដែលធ្វើឲ្យแฟนๆឃើញហើយសរសើរមិនផុតពីមាត់គ្រប់គ្រប់គ្នាចាដល់ឡាយទៀតសោតថ្មីថ្មីនេះរូបនាងចាធ្វើឲ្យមហាជនកាន់តែភ្ញាក់ចានឹងសម្រស់ចារូបនាងក្រៅបង្ហាញវត្តមានក្នុងឈុតពណ៌ផ្កាឈូកចាលេចខ្លាំងអមមកជាមួយនឹងកាបូបយួរដៃចាធ្វើពីកំប្លោកចាគ្រប់ត្រួតស្នាដៃកូនខ្មែរទៀតនោះ ចាងនិយាយបានថាស្អាតខ្លាំងណាស់ចាបន្ថែមនឹងស្បែកភ្លឺម៉ត់រលោងនោះចារូបនាងកាន់តែគួរឲ្យទាក់ទាញស្ទើរចាមិនស្ទើរដូចនឹងទេពអប្សរាទៅហើយចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា